ត្រូវទស្សនិកជនជាទីមេត្រីចាប់អារម្មណ៍ជាមួយនឹងព័ត៌មានសិល្បៈកំសាន្តជាតិដំបូងនេះតកតងទៅនឹងកញ្ញារិទ្ធសារីតាដែលកំពុងតែបោះជំហានមួយជំហានទៀតហើយទៅលើវិស័យភាពយន្តដែលកញ្ញាមានគម្រោងជាច្រើននៅក្នុងការផលិតនៅខ្សែភាពយន្តដើម្បីយកទៅប្រកួតនៅក្រៅប្រទេសរួមជាមួយនឹងការបង្ហាញនៅស្នាដៃផ្សេងៗទៀតតកតងទៅនឹងការជួយទៅដល់សង្គមផងដែរដូច្នេះដើម្បីកុំឲ្យខាតប្រយោជន៍ត្រូវទស្សនិកជនទៅស្ដាប់ជាមួ
ៅកម្មវិធី Miss Universe Cambodia គឺជាកម្មវិធីមួយដែលធ្វើឲ្យខ្ញុំមានញឹកខ្លាំងមែនទែនមិនមែនត្រឹមតែការងារផ្ទាល់ខ្លួនទេប៉ុន្តែការងារសម្រាប់សង្គមហើយការងារភាសាគឺផ្ដោតទៅលើស្ត្រីឲ្យហើយហេតុដូច្នេះហើយទើបបាននាងខ្ញុំពិតជាមានកិត្តិយសដល់ធំធេងដែលបានផ្ដល់ពីខាងក្រសួងកិច្ចការនារីគឺយើងផ្ដោតសំខាន់ទៅលើស្ត្រីនិងក្មេងស្រីដែលយើងព្យាយាមគឺគេហៅថាធ្វើការយ៉ាងណាផ្ដល់សិទ្ធិអំណាចទៅដល់ពួកគាត់ហើយមិនឲ្យពួកគាត់ទុកគាត់ចោលឲ្យមានអារម្មណ៍ថាឯកានោះទេអញ្ចឹងគឺជាគម្រោងមួយថ្មីបន្ទាប់ពីចប់កម្មវិធីនេះហើយគឺពេលដែលលាតំណែងហើយចាគឺការងារទាំងផ្ទាល់ខ្លួននិងការងារសម្រាប់ក្រសួងដែលយើងសហការចាប់ដៃគ្នារួមគ្នាហើយពុកម៉ែបងប្អូនប្រហែលជាឆ្ងល់ថាអូការងារផ្ទាល់ខ្លួនប្រហែលអីគេអញ្ចេះបងប្អូនមួយចំនួនធំប្រហែលជាគាត់ដឹងហើយថាខ្ញុំពិតជាស្រឡាញ់នៅវិស័យកុនប៉ុន្តែមិនមែនត្រឹមតែជាតួសម្ដែងទេប៉ុន្តែធ្វើការនៅខាងក្រោយកាមេរ៉ាចាហើយឥឡូវនេះគឺមិនមែនត្រឹមតែធ្វើការនៅក្នុងស្រុកជាងទេប៉ុន្តែធ្វើការពង្រីកបណ្ដាញនៃវិស័យមួយនេះឲ្យកាន់តែធំជាងនេះទៅទៀតហើយក៏សង្ឃឹមផងដែរថានៅថ្ងៃមុខឆាប់ៗនេះគឺអាចឃើញនាងខ្ញុំដែលជាជនជាតិខ្មែរតំណាងឲ្យប្រទេសកម្ពុជាឈរនៅលើឆាកអន្តរជាតិនៅក្នុងវិស័យមួយនេះផងដែរបងចាបងចាដូច្នេះទូរទស្សនិកជនកំភ្លេចរងចាំតាមដានទស្សនាទាំងអស់គ្នានៅស្នាដៃថ្មីថ្មីរបស់សារីតាជាពិសេសទៅលើវិស័យកុនរបស់ខ្មែរយើងតែម្ដងចាចាបងចាជាចុងក្រោយមានជាពិភពអីសម្រាប់ផ្ដាំផ្ញើទៅដល់ទូរទស្សនិកជនអរគុណទៅដល់ពួកគាត់ដែរទេចាជាចុងក្រោយអត់មានអីក្រៅពីពាក្យថាអរគុណអរគុណខ្លាំងមែនទែនទៅកាន់ពុកម៉ែបងប្អូនទាំងអស់ដែលតែងតែផ្ដល់នូវកម្លាំងចិត្តជូនសម្រាប់នាងខ្ញុំផ្ដល់ជាការគាំទ្រស្រឡាញ់នាងខ្ញុំក៏ដូចជាជឿជាក់នៅសមត្ថភាពនាងខ្ញុំដែលខិតខំប្រឹងប្រែងធ្វើយ៉ាងណាគឺដើម្បីយើងលើកស្ទួយប្រទេសខ្មែរយើងទាំងអស់គ្នាអរគុណដែលបានគាំទ្រនាងខ្ញុំតាំងពីដើមរហូតមកដល់បច្ចុប្បន្ននេះហើយក៏សង្ឃឹមផងដែរថានៅតែបន្តតាមដានទស្សនាក៏ដូចជាគាំទ្រនៅដំណើរនៃជីវិតរបស់ខ្ញុំទៅមុខបន្តទៀតចាអរគុណច្រើនអរគុណសារីតា